1វិសុទ្ធគង្គានិវាសែនជ័យបារមីវត្តទឹកថ្លា បាទមកពីសែនសុខរាជធានីភ្នំពេញនៅខ្សែទឹកខាងក្នុងចិន្តាមនីមហាបវរធិបតីបាទមកពីជ័យធំខ្សាច់កដាលបាទឥឡូវយើងឃើញថាការផ្គូផ្គងដូចខ្ញុំបានជម្រាបជូនអញ្ចឹងណាម្សិលមិញពួកគាត់ធ្វើមិនបានល្អទាំងពីរជើងប៉ុន្តែមកប៉ះគ្នានេះគឺល្អមើលបាទប្រហាក់ប្រហែលគ្នាល្អណាស់ទរៈវេលាអញ្ចឹងយើងឃើញថាមកព្រមគ្នាឯកសណ្ឋានខាងក្នុងគឺពណ៌ផ្ទៃមេឃចុងចវាពណ៌សនោះគឺវិសុទ្ធគង្គានិវាសែនជ័យបារមីវត្តទឹកថ្លាចំណែកខ្សែទឹកខាងក្រៅឯកសណ្ឋានពណ៌បៃតងចុងចវាពណ៌សជាមួយនឹងសកម្មភាពនៃការចាក់យោងរបស់ចំណុះទូកគឺជាចិន្តាមនីមហាបវរធិបតីបាទជ័យធំខ្សាច់កដាលមានព្រៀបបន្តិចបន្តួចអាចិន្តាមនីចំណែកឯខ្សែទឹកខាងក្នុងមិនហើយវិសុទ្ធគង្គានិវានេះមកឆ្ងាយទេមកតាំងពីសែនសុកហ៎មកតាំងពីសែនសុកបាទរាជធានីភ្នំពេញ មើលខ្សែទឹកក្រៅដូចជាដកហើយតែខ្សែទឹកក្នុងបាទមកលេងគ្នាតែនៅមុខវេទិកាកិត្តិយសព្រះពន្លានឹងតែម្ដងបាទ បាទអត់តន់ទេមើលទៅពិបាកណាស់បាទមកដល់ចំណុចនេះ ចំណុះច្រើនតែខុសគ្នាតែមិនតិចលបឿនអូយគាត់ចាក់រឹតតែថែមលបឿននោះខាងក្រៅ បាទអូហូ ទុកក្រៅនេះគឺចិន្តាមនីមហាបវរធិបតីពូលាស់ជ្រៃធំខ្សាច់កដាលបាទជើងទី1នេះគឺគាត់បានទទួលជ័យជំនះទៅលើវិសិទ្ធគង្គានិវាសែនជ័យបាទរមីវត្តទឹកថ្លាដែលមកពីខណ្ឌសែនសុខរាជធានីភ្នំពេញ បាទលើទូកវែងបានមកគូហ៎បាទបន្តិចទៀតមកគូទៀតបាទកាន់តែល្អមើលចង់និយាយថាទូកដែលធ្វើការអុំបណ្ណាំងសម្រាប់ថ្ងៃទី2នេះដូចយើងឡើងកម្មចដើអញ្ចឹងបានន័យថាខ្លាំងល្អល្អទៅល្អទៅទៅមកដល់ចំណុចមួយគឺខ្លាំងខ្លាំងខ្លាំងទៅទៀតបាទអញ្ចឹងបានថាអ្នកដែលធ្វើតរវេលាមិនល្អលើកនេះជាគេហៅថាជាការចូលរួមដកស្រង់បច្ចេកទេសបាទដើម្បីទទួលយកនៅបច្ចេកទេសនេះទៅហ្វឹកហាត់តែកុំឲ្យវាคล้ายទៅជាបទពិសោធន៍ដដែលដដែលតែបទពិសោធន៍ដដែលដដែលមិនមែនជាគេហៅថាសិទ្ធិផលនៅក្នុងវិស័យកីឡាទេបាទគ្រាន់តែពាក្យមួយដែលយកនិយាយថាដើម្បីឲ្យរួចខ្លួនបាទនៅក្នុងកីឡាគឺគេនិយាយអញ្ចឹងអានេះមិនមែនខ្ញុំបញ្ចេញគំនិតខ្លួនឯងទេបទពិសោធន៍គេនិយាយតែម្ដងគត់បាទម្ដងគត់គឺការចូលរួមលេងដំបូងនេះគឺជាបទពិសោធន៍នៅលើទីលានផ្ទាល់ប៉ុន្តែបើយើងអុំម្ដងហើយម្ដងទៀតយើងថាបទពិសោធន៍ទៀតអត់ទេអត់ត្រូវទេបាទហើយមកអុំម្ដងទៀតបទពិសោធន៍ទៀតរឹតតែលេងត្រូវទៀតហ่ะអញ្ចឹងបទពិសោធន៍គឺមានតែម្ដងទេដែលយើងបានចូលរួមគឺជាបទពិសោធន៍នៅក្នុងការលេងទូកបាទនៅក្នុងការប្រណាំងប៉ុន្តែបើយើងលេងម្ដងនេះយើងយកបច្ចេកទេសដែលការអុំលើកដំបូងនេះជាបទពិសោធន៍បាទតែឆ្លុះបញ្ចាំងពីចំណុចខ្វះខាតវាคล้ายទៅជាភាពខ្លាំងដោយមិនដឹងខ្លួនណែចំណោះយើងខុសកន្លែងណាខ្ទាស់កន្លែងណាបាទខ្វះកន្លែងណាបាទតើល្បឿនពី0ម៉ែត្រមកដល់500ម៉ែត្រយើងធ្វើទៅវាធ្វើឲ្យចំណោះទូកស្រុតកម្លាំងកន្លែងណាពី500ម៉ែត្រមកដល់500ម៉ែត្រទៀតបាទតើយើងមើលតើល្បឿនយ៉ាងម៉េចអញ្ចឹងអ្នកលេងទូកគាត់ដឹងច្បាស់ជាងខ្ញុំគ្រាន់តែដឹងបាទបន្តិចបន្តិចទេពីការចែករំលែកពីលោកអ៊ំលោកពូបាទនឹងបងដែលជាអ្នកគ្រប់គ្រងទូកបាទចែករំលែកពេលដែលជួបទៅគាត់និយាយប្រាប់បាទពេលដែលអធិប្បាយនេះក៏អញ្ចឹងដែរមិនមែនខ្ញុំចេះច្រើនទេគ្រាន់តែដឹងខ្លះនៅពេលដែលចាស់បាទគាត់ចែករំលែកអញ្ចឹងបានគេនិយាយថាចាស់គឺជាបណ្ណាល័យរស់បាទរបស់យើងជាបណ្ណាល័យជាអ្នកដែលស្គាល់ផ្លូវមុនយើងណាបាទគាត់ដើរមុនទោះយឺតប៉ុន្តែគាត់ដើរសឹកអស់ហើយផ្លូវហ្នឹងបាទឥឡូវយើងបន្តទស្សនាឥឡូវនេះបាទទស្សនភាពនៅលើផ្ទៃទឹកបាទទន្លេមេគង្គលើបាទកំពុងតែបង្ហាញនៅសកម្មភាពយ៉ាងបាទស្រស់បំព្រងជាមួយនឹងសម្លេងយ៉ាងត្រហឹងអឹងកងពីពុកម៉ែបងប្អូនរបស់យើងបាទកំពុងតែធ្វើការស្រែកបាទជាខូគាំទ្របាទអាយដលរបស់ខ្លួនទៅតាមទូកនីមួយៗទាំងទូកខ្លីទូកចែវជាមួយនឹងទូកងរបស់យើងបាទលើមកហើយលោកគ្រូ ហើយគូទី20បាទគឺលេខរៀងសម្រាប់ទូកអុំខ្នាតវែងនេះគឺគូទី2បាទឃើញលឹមមកហើយចលនាស្រស់ល្អណាស់បាទខ្សែទឹកខាងក្នុងទូកដែលមានឈ្មោះថាព្រែកបង្កងភក្តីបារមីដេជះបាទគឺប្រកាសជាមកពីវត្តព្រែកបង្កងព្រែកតកៅក្រុងអរិយខ្សាត់ខ្សែទឹកខាងក្រៅចម្ពូពេជ្រអាយ៉ាចម្ពូពេជ្រកោះរះលើបាទមកពីកោះរះលើលវាអែម ហាងបងប្អូនលវាអែមបាទគឺមកច្រើនដែរហើយយ៉ាងម៉េចហើយបងប្អូនភ័យប្រកងក៏មកមិនតិចដែរមកគ្រប់គ្រងមកចិត្តនេះហ្នឹងអរិយខ្សាត់ហ្នឹងគឺចេញតែមកបន្តិចគឺមកដល់ពុកអស័យហើយបាទគាត់ក៏អត់មើល ព្រែក លបឿន បង្កងព្រែកបង្កងនេះនៅសង្កាត់ព្រែកតកៅបាទឥឡូវយើងឃើញថាខ្សែទឹកខាងក្រៅល្អចំពោះពេជ្របាទកោះរះលវីអែមអ្នកលវីអែមក៏អ្នកជើងទឹកបាទអ្នកបាទព្រែកបង្កងក៏អ្នកជើងទឹកដែរបាទសិតតែនៅក្បែរទន្លេដូចគ្នា តាមទន្លេ បាទ បាទទន្លេមេគង្គដូចគ្នា មេកុងលើមេកុងក្រៅ ក្រោមបាទ ឥឡូវយើងឃើញហើយនេះមកហើយការចាក់យោងរបស់ចំណុះទូកបាទចម្ពូពេញនឹងដាច់បាត់ហើយបាទអ្នកកោះរះលឺនៅតែល្អជាងអ្នកលវីអែមបាទដាច់ទៅលើព្រែកបកងភក្តីបារមីដែលជះមិនហើយអ្នកព្រែកបកងអ្នកព្រែកបកងនៅណាអ្នកព្រែកបកងមើលសុំសំលេងមួយមើលបាទ បកងសុំសំលេងបាទបាទកីឡាតែងតែមានចាញ់ឈ្នះបាទលើកទឹកចិត្តគាត់ក៏ប៉ុន្តែមើលទៅបាទចំពូពេជ្រដែលពាក់ផ្លាកលេខ070បាទដាច់គូប្រកួតឆ្ងាយមែនទែនចំពូពេជ្រហើយចំពូពេជ្រលឿនណាស់បាទបងប្អូនខាងព្រែកបកងលើកទឹកចិត្តគាត់គាត់កាន់តែគៀកខ្សែព្រាត់ហើយបាទគឺគាត់ដកដៃហើយបាទនៅពេលដែលបងចាញ់នោះគាត់ដកដៃបាទគឺគាត់គ្រាន់តែមិនទាន់ឈ្នះសម្រាប់ព្រែកបង្គងភក្តីបារមីដេជះ បាទសុំបងបងនោះនៅខាងនោះបងជួយតម្លាក់ឆាត់ពណ៌លឿងនឹងចុះបាទដើម្បីកុំឲ្យប៉ះពាល់ណាផ្លូវចិត្តបងប្អូនខ្ញុំបាទបងជួយតម្លាក់ទៅបាទត្រជាក់ឯណាមួយបាទដោយសារយើងមានដៃគូសហការបាទរបស់យើងអញ្ចឹងហើយសូមឲ្យបងបងកុំឲ្យប៉ះអារម្មណ៍ពួកគាត់ដូចប៉ះអារម្មណ៍ខ្ញុំអញ្ចឹងបាទបងជួយតម្លាក់តិចទៅបាទឆាត់ពណ៌លឿងណាឆាត់ពណ៌លឿងបងជួយបិទទៅបាទជួយបិទអត់ក្តៅទេមេឃអត់ក្តៅទេបាទត្រជាក់ស្រេបបាទខ្យល់ជំនួមាត់ទន្លេមេគង្គលើរបស់យើងនេះស្រស់បំព្រងយើងចូលរួមទាំងអស់គ្នាណាបងចូលរួមទាំងអស់គ្នាដើម្បីឲ្យកម្មវិធីយើងប្រកបទៅដោយរលូនបាទ ឥឡូវនេះមើលឃើញដល់គូទី21ដែលជាទូកខ្នាតវែងមកហើយគូទី21ខ្សែទឹកក្នុងទូកដែលពាក់ផ្លាកលេខ045សុវណ្ណបេកាសោមាទេវីអង្គរអំពើពេជ្រដែលមកពីព្រះប្រសពបាទសាច់កដាលខ្សែទឹកខាងក្រៅទូកពាក់ផ្លាកលេខ068នាងតាវតីធិបតីសែនជ័យថ្មគោបាទបាទបងប្អូនខាងថ្មគោ បាទ មើលយ៉ាងម៉េចហើយ សវណ្ណពេកាសមាទេវីអង្គរបាទអំពើពេជ្រនេះក៏ជាទូកខ្លាំងមួយដែរ ឯកឋានប្រហែលគ្នាលឿនប្រហាក់ប្រហែលគ្នានៅឡើយទេ អត់អីទេមកលេងគ្នានៅមុខបាទវេទិកាកិត្តិយសរបស់យើងហើយអ្នកថ្មគោយ៉ាងម៉េចហើយអ្នកថ្មគោនៅខ្សែទឹកខាងក្រៅនាងតាវតីអើយបាទម៉េចអាម៉ាយើងបាទបានគេក៏បានយើងថ្ងៃនេះបាទសវណ្ណពេកាសោមាអង្គរអំពើពេជ្រនេះក៏មិនធម្មតាដែរ មិនទាន់ដឹងទេ បាទលើកំពុងតែចាក់យោងឡើងត ខ្សែ ហើយ ទឹកក្នុងបងចាញ់តែចាក់យោងបន្ថែមទៀត អីថ្ងៃមុនជួបគាត់នៅអាស័យជ្រោយគាត់ឧបត្ថម្ភខ្ញុំ15ប្រអប់ គាត់កំពុងតែធ្វើចលនាគោះ អូយដល់មកឡើងហើយនេះបាទមិនហើយនាងតាវតីនាងតាវតីនាងតាវតីល្អទៅខាងក្រៅ អាយ៉ូ សូវណ្ណពេកា អាយ៉ាបាទ ចាញ់តិចតួចទេ បាទនាងតាវតីអើយបើនៅសល់ចម្ងាយតែបន្តិចទៀតអាចដែរបាទ ចាញ់តិចសោះចាញ់ដែរ ចាញ់តិចបាទប៊ីឈ្នះ បាទអូយ ចាំជើងក្រោយ បាទចាំជើងក្រោយ ចាំជើងក្រោយ ជើងនេះគេឈ្នះយើងជើងក្រោយតែយើងអ៊ំអញ្ចឹងទៀតយើងចាញ់គេទៀត បាទ អញ្ចឹងយើងដូរយុទ្ធសាស្ត្របន្តិចទៅបាទដូរយុទ្ធសាស្ត្របាទអរគុណណាស់បាទសម្រាប់ការចូលរួមបាទទូកបាទសវណ្ណពេកាមិនលោកជំទាវបណ្ឌិតមកអត់បាទជំទាវបណ្ឌិតបាទថ្ងៃមុននៅអាស័យជ្រោយគាត់ទៅដែរបាទគាត់ទៅបាទទៅគ្រប់គ្រងទូករបស់គាត់បាទក្រុមការងារបាទឥឡូវយើងបន្តទស្សនានៅគូទី22ផ្គរលន់អីយយផ្គរលន់មកហើយខ្សែទឹកខាងក្នុងមកពីខ្ចៅកងមាសណាចំណែកខ្សែទឹកខាងក្រៅរតនៈសជ័យបាទម្សិលមិញអានឈ្មោះគាត់ខុសសូមអធិស្ឋានខន្តីអភ័យទោសណាបាទបាទបើជួបមុខអីអាចបាទពិន័យខ្ញុំបានណាលេខទូរស័ព្ទនៅអត់ដែលទេ។ បាទអត់បដូរទេ។ ឥឡូវខ្សែទឹកខាងក្រៅរតនៈសជ័យគឺមកពីកំពង់បាទទ្រាវិហារអណ្ដែតមកពីមេសបច័ន្ទពីរាំងបាទព្រៃវែង។ បាទឥឡូវហើយបងបងក៏កំពុងតែសំកាំងខ្លួននៅខាងក្រោយអាចឡើងទៅលើទៅបាទទៅសម្រាប់នៅខាងលើបាទដើម្បីចំណេញពេលវេលា។ បាទបងបងដែលនៅខាងនោះបាទទូកទស្សនាហ្នឹងបាទឥឡូវមកបាំងកន្លែងបាទនេះយើងហើយទីព្រាត់យើងហើយ។ បាទតម្លាក់ឆាត់ទៅបងតម្លាក់ឆាត់ទៅណោះបងណោះ។ បាទឆាត់ពណ៌លឿងហ្នឹងជួយតម្លាក់បន្តិចទៅណា។ បាទចូលរួមបន្តិចទៅតោះខ្ញុំសុំអង្វរ អង្វរហើយអង្វរទៀត។ បាទបងបងតម្លាក់ឲ្យបិទទៅបងបងខ្ញុំឃើញទូកខ្លះបត់បើកដែរប៉ុន្តែអត់មានអ្នកនៅក្រោមឆាត់ទេ។ បាទមកហើយលោកចិត្តអើយមកហើយផ្កូនលន់នឹងរតនសជ័យ។ បាទគេលើកបដាអគុណសន្តិភាព។ បាទមានសន្តិភាពមានកម្មវិធីប្រណាំងទូកបាទជួបជុំគ្នា ចម្ពោះពេជ្របាទ070អរគុណណាស់។ បាទសន្តិភាពនេះហើយដែលឲ្យបងប្អូនដងនេះហើយប្រាប់ដំណឹងល្អចុះឥឡូវកុំអាលយើងនិយាយគូសិនគោលន់ខ្សែទឹកខាងក្នុងខ្ចៅកងមាសបាទខ្សែទឹកខាងក្នុងឯកស្ថានពណ៌ក្រហមលាយបៃតងចោះចោះជាមួយនឹងចុងយ៉ាវ៉ាសល្អណាស់ជាមួយនឹងលោកបឿនបាទល្អណាស់អ្នកកងមាស។ ចំណែករតនៈសជ័យបាទមកពីមេសប្រច័នពីរាំងក៏មិនធម្មតាខ្សែទឹកខាងក្រៅឯកស្ថានពណ៌សដូចឈ្មោះបាទរតនៈសជ័យអូហូយកំពុងតែនាំមុខហើយ។ តើយ៉ាងម៉េចដែរសម្រាប់លបឿននេះមកលេងគ្នាមុខវេទិកាកិត្តិយសបាទល្អមើលណា អត់ទាន់ដឹង គោលន់អត់ចេញអត់ចេញក្រហមមកក្រហមមួយមកល្អបាទនេះ យ៉ាងម៉េចគោលន់ មកយាយអាចដល់ទេអត់ទាន់ឬមិនទាន់ឡើយឡើយ លន់លន់នេះអាយ៉ាអាយ៉ាឡើងឡើងឡើង ឃើញថាខ្ញុំមិនហ៊ានថាទេទុកឲ្យគណៈកម្មការណាលកាគាត់ឲ្យលទ្ធផលចោះខ្ញុំគ្រាន់តែជួយហូទេ។ បាទមិនតិចមិនទួចមកថ្នាំងដៃពីថ្នាំងដៃ។ បាទបើនិយាយភ្នែកទទេដែលយើងមើលមិនមែនជាជំនាញណាបាទយើងឃើញថាខាងក្នុងគាត់ដកបាទដល់ទីប៉ុន្តែនេះគ្រាន់តែជាការមើលឃើញព្រោះពួកខ្ញុំណែមើលទស្សនារូបភាពយឺតៗដែរអូនេះបាទខាងក្នុងបាទឥឡូវយើងឃើញហើយនេះរូបភាពច្បាស់ច្បាស់ណា។ បាទសម្រាប់ជើងទី1ប៉ុន្តែចំពោះលបឿនទាំងពីរនេះល្អដូចគ្នា អូចិត្តយើងមានអំណះអំណាងទៅតាម ត្រឡប់ក្រោយវិញត្រឡប់ក្រោយវិញឥឡូវយើងមើលបាទខ្ញុំនឹងមើលជូនហើយនឹងអត្ថាធិប្បាយជូន។ ឥឡូវនឹងម្ដងទៀតក្រុមការងារយើងយឺតបំផុតដើម្បីប្រកាសសូមម្ដងទៀតរូបភាពយឺតយឺតបាទតាក់ទងនឹងការមកដល់ទីជាមួយគោលន់ជាមួយនឹងរតនៈសជ័យណែ ខ្ទង់ពីរខ្ទង់បីខ្ទង់ គោលន់បាទគាត់ដកទទួលបានជ័យជំនះ បីខ្ទង់បាទគឺបាទលោកគ្រូ បីខ្ទង់ ដូចយើងបានជម្រាបជូនអញ្ចឹង។ បាទខ្ញុំជំនាញជាងគេគឺជំនាញនៅក្នុងការអត្ថាធិប្បាយអញ្ចឹងខុសពីគាត់គាត់ជំនាញគឺបច្ចេកទេសគ្រប់បាទបច្ចេកទេសទាំងវិចេញដំណើរទាំងពីការអុំមកបាទរហូត1700ម៉ែត្រពី0ម៉ែត្រមកដល់1700ម៉ែត្រមកដល់ទីព្រាត់គាត់មានមន្ត្រីរបស់គាត់ច្រើនដើម្បីចែកនៅជំនាញខុសៗគ្នា។ បាទអ្នកចាប់ក្បាលទូកនោះផ្សេងទៅបាទអ្នកចាប់នៅពេលដែលអុំប៉ណាំងបាទគ្នា1700ម៉ែត្រនោះផ្សេងទៅបាទអ្នកភាពផ្សេងទៅអ្នកមកដល់ទីនេះចុចក្រូម៉ែត្រអ្នកបោកអ្នកអីអូយបាទគាត់គុណគូច្រើនច្បាស់លាស់ណាស់។ បាទអបាយមិញនេះគឺ3ខ្ទង់នេះពាក្យបច្ចេកទេសថាឈ្នះមួយសង្កត់ក្បាលបាទឈ្នះមួយសង្កត់ក្បាលបាទគឺគាត់សង្កត់មកបន្តិចទេ។ បាទទូកបងវងទូកមិនក៏សំកាំងនៅកដាលនឹងវិញបាទសូមចូលមកក្នុងមកបាទបាទទូកខាងណាហ្នឹងបាទអូយបាទសូមសរសើរបងដោយស្មោះបងពិតជាតួឯកនៅក្នុងបេះដូងខ្ញុំមែន។ បាទពេលដែលទូកមកមិនបងទៅផ្ដិតរូបភាពឬយ៉ាងម៉េចបងមើលតាម live ទៅក្រុមការងារខ្ញុំច្រើនណាស់ អរគុណណាស់ដែលគាត់បានចាក់ចេញតែមិនចាក់ចេញពីក្នុងបេះដូងខ្ញុំទេអាចមកវិញ។ បាទឥឡូវមកហើយបាទវិចិត្រដែលចូលសែនជ័យបាទឥឡូវជួបជាមួយនឹងវិចិត្រអធិប្បាយម្ដងមើលមិនដែរបាទជាមួយនឹងស្បៃវែងខ្សែទឹកខាងក្រៅកោះប្រាក់ខេត្តកដាលគៀនស្វាយចំណែកវិចិត្រដែលចូលសែនជ័យមកពីកោះជរាមបាទខ្សាច់កដាលដូចគ្នា ខ្សាច់កដាលដូចគ្នាមួយខ្សាច់កដាលមួយគៀនស្វាយបាទយ៉ាងម៉េចដែរអូយបាទល្អណាស់ ខាងក្រៅដែលមានឯកស្ថានបាទពណ៌បៃតងគោលន់គោលន់អែបគៀនទី10គោលន់អែបគៀនទី10គោលន់ ឯវិចិត្រដែលចូលសែនជ័យ បាទមិនដែរអូនចិត្តអើយទូកវិចិត្រនោះបាទចាំមើលមើល អូយល្អបាទទូកនេះបាទ ល្អទាំង ម៉ែបងប្អូនទស្សនិកជនទាំងអស់បាទទស្សនានៃការចាក់យោងក្រុមការងារផ្ដិតយករូបភាពអូយមើលខ្សែទឹកខាងក្រៅនេះក៏លាស់ល្អណាស់ ល្អមែនទែនបាទ បាទក៏លាស់ខ្លួន បាទ ខ្សែទឹកខាងក្រៅ បាទ ណែស្បៃវែងនេះក៏លាស់ខ្លួនទុន ប៉ិននេះល្អណាស់ វុនល្អណាស់នៅលើផ្ទៃទឹកចុងចវាសឯកស្ថានពណ៌បៃតងស្រស់បំព្រង055បាទមកលេងគ្នាហើយ ហើយលេងគ្នាយកតែមែនទែន វិចិត្រដែលចូលសានជ័យក៏មិនធម្មតាដែរបាទឥឡូវនេះកំពុងតែចាក់យងស្មើគ្នានេះកវីបាទកវីចវាមកនាំក្បួននាំកូនក្រុមបន្ថែមលបឿនយ៉ាងម៉េច លេងគ្នានៅមុខវេទិកាកិត្តិយស សានជ័យកោះចរាមមកអើយ បាទ អូមកហើយមកហើយ ខ្ញុំយកក្នុងខ្ញុំយកក្នុង លោកគ្រូយកក្នុងឃើញក្នុងដក យកក្នុងក្នុងដក ដកមែ យកក្នុង4 5 6 7បាទបាទគឺវិចិត្ររបស់លោកចិត្តនេះឈ្មោះគាត់ក៏ល្អហើយគាត់ឈ្នះមិញបើការត្រួតពិនិត្យខ្ញុំប្រហែលជា7ទៅ8ខ្ទង់ទេដែលឈ្នះបាទមិញនេះបាទ បាទមកលេងគ្នាអញ្ចឹងល្អមើលឥឡូវយើងក៏លេខមកមើលម្ចាស់ផ្ទះវិញបាទមិនតាន់ឃើញប្រាប់ម្ចងពីជ័យកុមារតេជោសែនជ័យបាទនិយាយតែឈ្មោះហ្នឹងក៏ដឹងដែរហៅម្ចាស់ផ្ទះបាទចំណែកឯកពូលអធិរាជបាទត្រៃភពហនុមានសែនហនុមានសែនជ័យមកពីសំរោងព្រែកភ្នៅភ្នំពេញ បាទភ្នំពេញ ចាំមើលយ៉ាងម៉េចដែរបាទ ផ្លូវជាតិលេខ5បាទ បាទមកឥឡូវម្ចាស់ផ្ទះហូមួយមក បាទបាទលើកទឹកចិត្តជ័យកុមារដែលជើសែនជ័យបាទនៅពុកអស័យបាទខ្សាច់កដាលរីករាយសប្បាយណាស់បាទបងប្អូនយើងប្រកាសជាមកច្រើនណោះគាត់នៅក្នុងវត្តក៏បានចូលមកមនុស្សច្រើនគាត់ប្រាប់ថាលោកគ្រូជួយយ៉ាងម៉េចបាទបន្លឺសំឡេងបាទខ្ញុំប្រឹងអស់ហើយថ្ងៃទី2បាទចង់ស្អកចង់ស្អាបដើតែអត់អីទេប្រឹងតទៅទៀតបាទដើម្បីចូលរួមសប្បាយទាំងអស់គ្នា បាទអរគុណណាស់បាទឥឡូវមកហើយយើងមើលមកដល់នេះឃើញមុនគេគឺកំពូលអធិរាជត្រៃភពហនុមានមានហនុមានសែនជ័យដែលមកពីសំរោងព្រែកភ្នៅរាជធានីភ្នំពេញចុងចវាសរំលេចអនណាស់បាទជាមួយនឹងការចាក់យោងភាពរបស់ចំណោះទូករបស់យើងបាទល្អឯកចំណែកឯម្ចាស់ផ្ទះវិជ័យកុមារតេជោសែនជ័យពុកអស័យក៏មិនណយណាស់ដែរបាទយោងល្អណាស់អូយបាទស៊ីហើយបាទវិជ័យកុមារ ហើយតែទន្ទឹមគ្នាខ្សែទឹកក្នុងខ្ញុំមិនកាន់ជើងបងប្អូនយើងទេណា បាទ ទន្ទឹមគ្នាពីនោះមកនៅពេលដែលចាប់យោងកងពាន់ទី2មកមុខវេទិកាកិត្តិយសចម្ងាយ200ម៉ែត្រខ្សែទឹកក្នុងហាក់ដូចជាមានប្រៀបជាងគឺម្ចាស់ផ្ទះម្ចាស់ទឹកដីបាទចាំមើល បាទអត់អីទេ ឯ បាទ សន្តានពណ៌ផ្ទៃមេឃបងប្អូនម្ចាស់ផ្ទះចំណែកឯបងប្អូនខាងព្រែកភ្នៅនោះឯសន្តា អូ នសម្បត្តិ យអត់មានទេណាបើហាក់ប្រហែលគ្នាល្អណាស់ ប៉ុន្តែ បាទអត់មានទុកណាបាទគេហៅថាមានប្រៀបច្រើនទេបាទមកដល់ពេលនេះណែឥឡូវវិជ័យកុមារកំពុងតែដកហើយដកហើ អ្នកនៅលើនេះ យ ខំបកដៃ យ៉ាអីយ៉ាអាមិនទេវិជ័យកុមារយើងឡើងមកមកកំពុងអធិរាជត្រៃភពបាទហនុមានសានជ័យណែឡើងហើយឡើងអធិរាជយើងអើយដកហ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 ើយអេយ សំនេះ អត់អីទេអត់ទុក អប អើ អរសាទរបាទអបអរសាទរ បាទទូទាំងពីរនេះល្អដូចគ្នាឥឡូវជំនាញនេះទុកឲ្យបាទខាងមន្ត្រីបាទមន្ទីរអប់រំបាទលោកបាទទស្សនាលោកមើលដើម្បី ល្អមែនទេល្បឿនអំបាយមិញខ្ញុំបាទអត់ហ៊ានទេឡើងភឺខ្លួនតែម្ដងបាទ ឥឡូវទុកឲ្យបាទជំរឿរូបភាពជាតិរបស់យើងវិញក្រុមការងារ Make Media នេះបាទមិនហើយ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 អូយបើឃើញភ្នែកទទេយើងឃើញបន្តិចបាទបន្តិចចឹងបាទតាស់កុំនិយាយបាទបន្តិចហ្នឹងបើបន្តិចហ្នឹងបន្តិចបន្តិចតិចខាងក្រៅម្ចាស់ផ្ទះអើយនេះខ្ញុំមើលឃើញណាប៉ុន្តែមិនទាន់ដឹងទេបាទជាមួយគ្នានេះបាទ ព្រះមង្គលបញ្ញាឈឿនឈូកបាទគឺជាបាទធម្មធរខណ្ឌដង្កោនិងជាព្រះចៅអធិការវត្តកោះខ្សាច់បានឧបត្ថម្ភបាទចំការខ្សាច់អធិស្ឋានចំការខ្សាច់ឧបត្ថម្ភទូកងមហាអន្ត្រីអាតឡង់តិច20ម៉ឺនរៀលបាទឮហើយមកយកវិញណាមកយកពីខ្ញុំហើយបាទគណៈកម្មការ20ម៉ឺនដែរគណៈកម្មការវ៉ាចាំទទួលពីគុណម្ចាស់ណានេះថវិកាទូកបាទអញ្ចឹងបងចំណុះទូកបាទឮហើយចាំមកទទួលបាទអរគុណណាស់បាទអូប្រគេនលោកឪតែម្ដងណាអរគុណម្ចាស់ប្រគេនលោកឪតែម្ដងអញ្ចឹងក៏បានដែរស្រួលបាទ បាទចូលមកគូទី25បាទគូទី25នៅលេខរៀងបញ្ជីតែបើសម្រាប់ទូកខ្នាតវែងនេះគឺបាន7គូគូទី7បាទខ្សែទឹកខាងក្នុងទូកខ្នាតវែងខ្សែទឹកក្នុងពាក់ផ្លាកលេខ050រតនមង្គលពងពាយអណ្ដែតសែនជ័យបាទមកពីអង្គអំពើពីមជើព្រៃវែងខ្សែទឹកខាងក្រៅពាក់ផ្លាកលេខ058ព្រះទីនាងអាយ៉ា ព្រះទីនាងឲ្យទៅព្រះទីនាងគឺមកពីព្រៃ7ហើយ បាទលបឿននៅតែប្រហែលគ្នានៅឡើយទេចាំមើលតើយ៉ាងម៉េចទៅហើយ អូយក្នុងហើយក្នុងកំពង់អដកហើយរតនសង្គមពងពីអណ្ដែតសែនជ័យមកពីបាទ ពីមជើព្រៃវែង ឯណោះ បាទមកឆ្ងាយ ព្រះទីនាងអើយមិនហើយ បាទប៉ិនគ្នាបាទប៉ិនគ្នាណាអូអត់ទេអត់ទេក្នុងដកហើយក្នុងដកហើយក្នុងរតនសង្គមពងពីបានធ្វើការដកច្រើនខ្ទង់នេះដកហើយលឿនណាស់លឿនគឺលឿនយកតែមែនទេបាទក្រុមការងារអត្ថាធិប្បាយខ្ញុំច្បាស់អញ្ចឹងបើឃើញឈ្នះអញ្ចឹងខ្ញុំថាឈ្នះហ្មងបាទងាយស្រួលប៉ុន្តែលើកនេះយើងមានរូបភាពយឺតអញ្ចឹងបាទមិនពិបាកនៅក្នុងការបាទឲ្យជាលទ្ធផលទេបាទស្រួលបាទភាពងាយស្រួលសម្រាប់ក្រុមការងាររបស់យើងប៉ុន្តែណោះការឈ្នះចាញ់ជាមួយរឿងសំខាន់បំផុតគឺថេរវេលាបាទថេរវេលាដែលត្រូវធ្វើការបូកសរុបហើយយកទៅផ្គូផ្គងបាទបូកសរុបរួមអញ្ចឹងយើងរងចាំមើលបាទទូកក្នុងចំណោមទូកទាំងអស់ឬក៏ទូកទាំង10ដែលជាទូកដែលល្អឯកនោះបាទនឹងធ្វើការអុំប៉ុណ្ណឹងបាទជាមួយគ្នាបាទយ៉ាងម៉េចទៅហើយកណាគុណបាទជាមួយគ្នានេះក៏សូមថ្វាយបង្គំគុណម្ចាស់ក៏អរព្រគុណបាទព្រះបន្ទាបញ្ញាឈឿនឈូកបាទធម្មធរខណ្ឌដង្កោនិងជាប្រជាអធិការវត្តបាទចំការខ្សាច់បាទឧបត្ថម្ភទូកងមហាអន្ត្រីអាតឡង់តិច20ម៉ឺនរៀលជាមួយនឹងគណៈកម្មការបាទរៀបចំនេះបាទ20ម៉ឺនរៀលឥឡូវបាទលោកជើងសុតវ៉ាបានរំលែកជា2ទៀតបាទអរគុណណាស់បាទឥឡូវយើងបន្តបាទទស្សនាជាបន្តនេះឯកសន្តានបាទប្រហាក់ប្រហែលគ្នាខុសបន្តិចទេបាទទូកគូទី26ឧត្តមទួល3បារមីចេស្តាមកពីរាយប៉ាយកងមាសចំណែកឯខ្សែទឹកខាងក្រៅសីសសវណ្ណពេជ្រមនីវាលស្បូវបាទភូមិអណ្ដូងបាទមេសប្រច័នពីរាំងខេត្តព្រៃវែងបាទលើល្អណាស់លបឿនមកបាទប្រហាក់ប្រហែលគ្នាចុងចវាហ្នឹងក៏ល្អដូចគ្នាចំណុះក៏ចាក់យោងល្អបាទមកលេងគ្នាដើម្បីពុកម៉ែបងប្អូននៅទីនេះបាទមុខនឹងមាត់ទន្លេមេគង្គលើក្រោយវត្តវិជ័យរាំងសីនេះកំពុងតែលឺសំឡេងយ៉ាងអឿងកងតែម្ដងមកឥឡូវសុំសំឡេងមួយមកអបអរទាំងអស់គ្នាបាទ ឥឡូវមើលហើយឃើញខ្សែទឹកខាងក្រៅហាក់ដូចជាមានព្រៀបបន្តិចបន្តួចណា067លោកគ្រូសវណ្ណស្រីសសវណ្ណមនីពេជ្របាទវាលស្បូវបាទវាលស្បូវសប្រច័នបាទបាទខេត្តពីរាំងអូយមកហើយអ្នកតហើយទឹកក្រៅបាទក្រៅល្អក្រៅវែងល្អណាស់ឧត្តមទូល3បាទខ្សែទឹកក្រៅល្អមែនទែនបាទបាទបាទពិជ័យកុមារណាពិជ័យកុមារពិជ័យកុមារបើឈ្នះជើងទី2គុណជូន1លាន បាទណាត្រៀមខ្លួនឲ្យល្អជើងនេះយើងធ្វើមិនបានល្អសូមត្រៀមសម្រាប់ជើងទី2ជាបន្តណា បាទគឺបាន8គូហើយទូកខ្នាតវែងបាទទាំងអស់19គូឥឡូវបាន8គូហើយបាទមកដល់គូទី26បាទឥឡូវនេះលោកគ្រូមកទៀតហើយអត្តរាជកងពេជ្រសែនជ័យកងតនឹងកងមាសកំពង់ចាម ឈ្មោះកំពង់ចាមបាទ ឈ្មោះទ្រោះណាបាទវត្តកងត្រង់នឹងដល់ពេលឃុំនោះឃុំកងតានឹងបាទស្រុកនោះកងមាសបាទខេត្តកំពង់ចាមដល់ពេលទូកមានឈ្មោះថាអត្តរាជកងពេជ្រសែនជ័យអីបាទឈ្មោះល្អឥឡូវយើងឃើញថាខ្សែទឹកខាងក្រៅបានយើងឃើញអូលោកគ្រូប្រទាយដៃអើយលោកគ្រូឧត្តមល្អណាស់បាទដៃជះព្រះវេសវណ្ណអូសុវណ្ណនារីមានជ័យសេរីប្រទាយដៃបាទមកពីប្រទាយដៃគៀនស្វាយណាឥឡូវល្អមែនតើណាបាទខ្សែទឹកខាងក្នុងក៏មកដែរណាកងអត្តរាជកងពេជ្រសែនជ័យបហាបែគ្នាល្អណាស់ តែឆ្ងាយលើគ្នាប្រកាសប្រកាយគ្នាចែកបាទគេហៅថាខ្សែទឹកគ្នាដាច់ពេកដាច់ឆ្ងាយពេកបាទដាច់ឆ្ងាយពេកហើយក៏អាចជាយុទ្ធសាស្ត្រផងគាត់ដែរបាទในការអុំគាត់ពេកនាំតែសំរឿងបាទគៀកពេកប្រហែលជាពិបាកអញ្ចឹងហើយជួនណាគាត់សិក្សាខ្សែទឹកតែខ្សែទឹកកន្លែងហ្នឹងល្អបាទឥឡូវយើងឃើញហើយបាទខ្សែទឹកខាងក្រៅមានព្រៀបបន្តិចបន្តួចទេបាទដែលជាវណ្ណនារីក្នុងច្រើនដល់មានជ័យសេរីបន្ទាយដែកបាទឥឡូវនេះខាងក្នុងក៏មកដែរអត្តរាជកងពេជ្រសែនជ័យយ៉ាងម៉េចបាទចាញ់បងរឿងច្រើនដែរអូយគ្រូចាញ់ឆ្ងាយណាស់បាទព្រះគ្រូបាទព្រះគ្រូឧត្តមអើយបាទឈ្នះហើយទី1ឈ្នះបាទទទួលបានជ័យជំនះជើងទី1បាទអធិរាជកងពេជ្រសែនជ័យគឺមិនទាន់បានទទួលជ័យជំនះទេបាទព្រោះអីដេជះព្រះវេសនសុវណ្ណនារីមានជ័យសេរី។